បង្គំអរតនីសំដានប្រផាំងកវីដោយគៀតាយ៉ាងនេះប្រពន្ធត្រង់អនុគលប្រំតទូលនឹងសំដែងដោយតន់ឱ្យពីមផ្លែងតាមពីវាគុណការណាចាប់ដើមពីនោះឯងត្រង់សំដែងធម៌ទេសនាធ្វើពុទ្ធហរន្តយាសេសំប្រំពុំតៃពុំបន្ទោប្រយយោអង្វែងចំណាំសំរាយពុញ្ញាកាដល់សពសត្វតាំងពំត្រៃហេតុលោអីឡោនេះយើងខ្ញុំនេះសាទរក្រៃបាពុទ្ធសុំនិមន្តប្រទេសនាអនុគ្រងពួកបរិស័ទដែលចប់កើតដោយមហាបញ្ញាប្រកបនេះទីនេះសូមចេញអនុមោទនីសូមចេញអនុមោទនីសូមចេញអនុមោទនីប្រធមមកទទួលសម្ដែងធម៌ទេសនាលោកអើយនាមោទស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈនាមោទស្សៈភគ្គវៈតោរហតោសម្មាសម្ពុទ្ធស្សៈ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยมพระกรุณาธรรมภิกษุโสมนมัสการจงปูคุณพระรัตนตรัยคือคุณพระพุทธคุณพระธรรมและคุณพระสงฆ์โดยสิทธิเกรุตะตังนันตรังธัมมังเตสิสามิบรรทบปีกานมัสการโดยสังขารนิตย์ยมพระกรุณาธรรมเพียบสมเลือกยกพระทอหมอกสมใดจะจูนต่อพระคุณจักนังเงียบโยมพุทธบรัสสะเจตีสุนทรสมรองจะตามกาคูในพิธีบนในขนมกฎสิมาวัดทอมรังไซวัดกรรมจิตกรรมในบรรษาในรัฐวิสัญญาสารตาเวนีไงดีเชื่อไงตัดใบโรยคายสราบชนำกลไอกษะพุทธศักราชปีกวนปรังรอยหกสบใบตรึงไงตีดอกปรังใบคายสีหาพุทธศักราชปีกวนดอกปรังบุญเกียรติไงมวยดอมเรียนเนี่ยขัดรักเกียรติไงบนตาเหยียดโยมพุทธบรสัมจุนอบจึงวัดพร้อมรังไซวัดกรรมเจียกรามเมียนสะเทียจะพลาเจียไอติชันดำใบปุกรามเพื่อบนนักนอกานี้ดำเมียนโยมไซดวงสรังดำโยมโปรยมฮอนนังยมไตรฮองมาลีจีมจักดามเตียนตะเทียนดามบนบานเรียบจอมบนนิ่งออกจิจารคายหายยิดยมเซงเซงเตียบบานจีมอกจูรูมพิธีบนนิ่งจับตังปิดไงมาสลมั่งบนนิ่งตายยิดยมจักดามเตียนตะเทียนดามบนออยชมูถ้าบนพวกกับนาบนเจ้าเกณฑ์นกตะเทียนบนไปใจบุญอยู่นะจังบนใบจังมาแล้วโยมจังบนเมียนใบไอโยมมันจ้าดามเทียนตะเทียนดามบนเมียนสะเทียนเจ้าพลาจังนายเป็นเลียทนเทียนรวมทากาจังมวยนั่งปกติบอสสักเกียรติมักจะชายพร้อมทั้งประสงค์คณะกรรมการวัดคือจังเพื่อบนในน้องยะเปรมวยยกปีไงนี้หรือบนใบไอเยี่ยโยมพุทธบารสัตบานยูลในบนนิหายแต่ในลอยสิทธิ์ได้กุศลในน้องกับพุทธศาสนาจานาจานาคือจ้องในมวลประซองสมใดในประทอติสนายอมประกาศนาธรรมเพียบในขนมกาลีก็เมียนเถรยะตัวหนึ่งตีจินยะสมใดในประทอติสนาตามสถีจัตลาระบาโยมดวงสรณบาเนตมนมอกอมปีวัดจุตนารามในกรงหนุยอกจิมุยนึงปะองพระบุญเทือน
និមន្តមកអំពីវត្តសាមគ្គីធម្មការាមក្រុងប្រភ្លាននិមន្តមកតាំងពីម្សិលមិញស្នាក់នៅវត្តនេះបានសឹងយុមិញចឹងសូមប្រគេនពរនិងចម្រើនពរសូមអនុមោទនាទេអរចំពោះបុណ្យកុសលយាយមពុទ្ធបរិស័ទនៅក្នុងថ្ងៃម្សិលមិញនិងថ្ងៃនេះចឹងខ្ញុំប្រកាសណាផ្ាភៀបសូមលើកយកអត្ថន័យខ្លឹមសារនៃបុណ្យទាំង3សង្ខេបសង្ខេប8ចែកជូនជាដីរំលឹកទៅដល់អតិបញ្ញារបស់ព្រះគុណម្ចាស់និងយាយមពុទ្ធបរិស័ទដែលជាអ្នកម្ចាស់ដើមទៀនប្រធានដើមបុណ្យញោមដួងសរិនជាម្ចាស់ដើមទៀនប្រធានដើមបុណ្យមួយដែលគាត់មានប្រាថ្នាចង់ធ្វើបុណ្យគួបកំណើតតែតាមពិតហ្នឹងថ្ងៃដែលត្រូវនៅថ្ងៃគួបកំណើតរបស់គាត់កន្លងផុតទៅហើយអញ្ចឹងញោមតែនៅឡើយចិត្តរបស់ញោមមិនទាន់កន្លងផុតគឺនៅតែចាំជាប់ថាចង់ធ្វើថ្ងៃនោះចង់រំលឹកថ្ងៃនោះទោះបីផុតយ៉ាងណាក៏នៅតែចង់រំលឹកនៅតែចង់ធ្វើនៅតែចង់និយាយនៅតែចង់គិតដល់អញ្ចឹងហេតុអីក៏បន់ភូកំណើតនឹងមានអត្ថន័យខ្លឹមសារខ្លាំងម្ល៉េះផុតថ្ងៃទៅហើយញោមនៅតែមិនព្រមចង់ផុតចង់តែរំលឹកហើយមិនរំលឹកតែម្នាក់ឯងចង់ឲ្យអ្នកដទៃនឹងរំលឹកផងដែរចឹងការធ្វើបុណ្យគួបកំណើតរបស់យាយយងពុទ្ធបរិស័ទដែលជាអ្នកកាន់ព្រះពុទ្ធសាសនានឹងមិនសូវមានប្រជាប្រិយភាពច្រើនតែមានប្រជាប្រិយភាពទៅតាមសាសនាគ្រិស្តសាសនាយល់មកគឺគ្រិស្តសាសនាកូនចៅប្រុសស្រីពីដល់ថ្ងៃគួបកំណើតម្ដងម្ដងម្ដងខាងទេត្រូវតែមានរបស់នេះរបស់នោះឲ្យជារង្វាន់ដើម្បីលើកទឹកចិត្តដើម្បីសម្ដែងនៅសេចក្ដីស្រឡាញ់រាប់អានរវាងកូនចៅបងប្អូនផ្សេងផ្សេងបន់ទៅតាមគ្រឹះសាសនាហ្នឹងយើងបានឲ្យនៅរង្វាន់ហើយយើងបាននិយាយពាក្យសម្ដីខ្លះខ្លះដូចជា Happy Birthday ជាដើមហ្នឹងមកអូHappy birthday ពីវិមាត់ពីវិដោឡងវាហូរវិជាវទៅក៏ទទួលយល់ព្រមថាថ្ងៃហ្នឹងថ្ងៃបុណ្យកំណើតហើយក៏សប្បាយរួមគ្នាមានការរំច្រៀងពិសាភោជនាហើយផ្សេងផ្សេងចឹងទៅក៏រីឯញោមដួងសរន្ធមិនធ្វើដូច្នោះទេគឺគាត់បាននិមន្តព្រះសង្ឃវត្តធម្មរង្សីជាញាតិមិត្តចិត្តងាយវត្តធម្មរង្សីយោងខ្លះមកអំពីរដ្ឋផ្សេងផងក៏មានណាញោមហ៎អញ្ជើញព្រះសង្ឃពីរអង្គមកអំពីរដ្ឋញូវយ៉កដើម្បីធ្វើពិធីបុណ្យគួបកំណើតទៅតាមអត្ថន័យខ្លឹមសារនៃព្រះពុទ្ធសាសនាអញ្ចឹងព្រះពុទ្ធសាសនារបស់យើងមានបុណ្យទេយោបុណ្យគួបកំណើតបុណ្យនៅក្នុងព្រះពុទ្ធសាសនារបស់យើងបុណ្យគួបកំណើតគឺយើងបានរៀបចំធ្វើបុណ្យគួបកំណើតរំលឹកទៅដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹង
ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់បរិនិព្វានយល់មកនឹងយើងអាចចាត់ទុកថាជាបុណ្យគួបកំណើតដែរថ្ងៃបុណ្យពិសាខបូជាយល់មកព្រះពិសាខបូជាជាថ្ងៃទី1ដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតទ្រង់ត្រាស់ដឹងទ្រង់បរិនិព្វានគឺថ្ងៃទី1គឺថ្ងៃ15កើតខែពិសាខអញ្ចឹងថ្ងៃនេះសំខាន់ណាស់យើងជាអ្នកកាន់ព្រះពុទ្ធសាសនានឹងមិនអាចបំភ្លេចបានទេហើយជាបុណ្យថ្នាក់ជាតិថ្នាក់អន្តរជាតិហើយរហូតដល់សប្តាហ៍ថ្ងៃអង្គការអន្តរជាតិជាតិក៏បានទទួលស្គាល់ថ្ងៃបុណ្យពិសាខបូជាគឺជាថ្ងៃបុណ្យសាសនាព្រះពុទ្ធមួយដ៏ចំណាស់ជាងគេនៅក្នុងពិភពលោកណាយល់ទេអញ្ចឹងញោមក្រុមសរុនក៏មិនបំភ្លេចដែរជាថ្ងៃនោះសំខាន់ណាស់នៅក្នុងជីវិតរបស់គាត់កន្លងទៅថ្ងៃណាថ្ងៃនោះមិនបានធ្វើក៏នៅតែធ្វើថ្ងៃក្រោយទៀតបានពីព្រោះអីពីព្រោះចិត្តនឹងមិនទាន់កន្លងផុតទៅហើយតែចិត្តមិនទាន់កន្លងផុតទៅអ្វីក៏មិនទាន់កន្លងផុតដែរយល់មកតែចិត្តនឹងធំជាងអ្វីអ្វីទាំងអស់ក៏មនោពុពាំងកមាធម្មាមនោសេដ្ឋាមនោមយាមនាសាជេបតុទ្ធេញៈភិរតិវាក្រោតិវាតតោណំទុកមលវិតិអ្វីគ្រប់យ៉ាងទាំងអស់ខំនៅលើចិត្តអ្វីគ្រប់យ៉ាងទាំងអស់សម្រេចអំពីចិត្តហើយចិត្តនឹងប្រសើរទាំងអស់ហើយបើចិត្តនឹងល្អអ្វីអ្វីក៏វាល្អហើយបើចិត្តមិនល្អអ្វីអ្វីក៏មិនល្អព្រោះអីពីព្រោះចិត្តនឹងស្ថិតនៅលើនៃវាចារបស់យើងស្ថិតនៅលើកាយរបស់យើងអញ្ចឹងវិចាររបស់យើងកាយរបស់យើងត្រូវស្ដាប់ចិត្តរបស់យើងអញ្ចឹងវិចិត្ររបស់យើងយ៉ាងណាកាយវិចារនឹងទៅតាមចិត្តនឹងអញ្ចឹងហើយយត់យោពុទ្ធបរិស័ទដែលកំពុងធ្វើបុណ្យនៅក្នុងឱកាសនេះគឺថាចិត្តរបស់យោមនៅជាប់មាំនៅក្នុងបុណ្យដែលយោមបានចង់ធ្វើរាប់ខែណាស់មកហើយតើបុណ្យគួបកំណើតនឹងមានន័យខ្លឹមសារយ៉ាងណាអញ្ញមពេលដែលយើងធ្វើបុណ្យកំណើតម្ដងម្ដងនឹងយើងគិតដល់ថ្ងៃដែលយើងកើតអញ្ញមកំណើតនឹងជានាមមានន័យថាការកើតហើយកើតនឹងកើតយ៉ាងម៉េចគឺកើតពីឪពុកកើតពីម្ដាយមានឪពុកមានម្ដាយបានយើងកើតបើអត់មានឪពុកម្ដាយយើងមិនអាចកើតបានទេមានតែឪពុកមានតែម្ដាយហើយបើឪពុកម្ដាយនឹងមិនចេះឆ្លាញ់គ្នាក៏យើងមិនអាចកើតបានហើយឆ្លាញ់គ្នារួចហើយបើមិនចេះថែរក្សាកូននឹងទៀតក៏យើងមិនអាចកើតបានអញ្ញោមហើយដើម្បីថែរក្សានឹងគឺពិបាកអញ្ញោមការកើតធ្វើអ្វីមួយឲ្យកើតវាស្រួលតែការថែរក្សាមហាពិបាកអញ្ញោមអ្វីក៏ដោយមនុស្សក៏ពិបាកវត្ថុផ្សេងផ្សេងក៏ពិបាកដែរអញ្ចឹងត្រូវមានអីដើម្បីជំនះនៅការពិបាកហ្នឹងត្រូវមានធម៌យល់មកត្រូវមានធម៌ពីធម៌ហ្នឹងធម៌អីធម៌របស់មាតាបិតានោះមាតាបិតាមានធម៌អីបើមាតាបិតាអត់មានធម៌ទេកូនមិនកើតហើយបើកូននឹងកើតមកក៏មិនរស់ហើយបើសិននៃរស់ក៏ពិបាកអញ្ញោមហើយកូនហ្នឹងក៏ត្រូវមានធម៌ខ្លួនឯងដែរធម៌បច្ចុប្បន្នធម៌ពីអតីតកាលដែលខ្លួនឯងបានសាងសំមក
បញ្ញកម្មបាបកម្មបុណ្យកុសលខ្លួនឯងបានសាងកុសលត្រូវបង្ពាក់មកជាមួយនឹងបុណ្យខ្លួនឯងដែរញោមណាអញ្ចឹងកូនក៏ល្អឪពុកម្ដាយក៏ល្អកូនក៏មានធម៌ឪពុកម្ដាយក៏មានធម៌រួមជាមួយនឹងសង្គមក៏ល្អដែរបានយើងនោះនៅនឹងបានសុខបានចម្រើនធ្វើអ្វីៗទៅតាមសេចក្តីប្រាថ្នាយើងបានញោមណាចឹងវាផ្សំគ្នាទាំងអស់ជាបញ្ច័យតតែងនៅក្នុងអតីតកាលនៅក្នុងបច្ចុប្បន្នកាលនិងអនាគតកាលបញ្ច័យនឹងតតែងរួមគ្នាមកបានយើងបានសម្រេចជោគជ័យបានចប់បានចម្រើនដោយអ្វីដែលយើងចង់បានចង់ប្រាថ្នាហ្នឹងអញ្ចឹងឪពុកម្ដាយនឹងមានធម៌អីដើម្បីឲ្យកូននឹងកើតដើម្បីឲ្យកូននឹងធំធាត់រស់រៀនមានជីវិតសុខសប្បាយក្នុងក្រុមគ្រួសារទៅណាមកណាមានគេឆ្លៃរាប់អានគេឲ្យតម្លៃរស់នៅក្នុងសង្គមបានរហូតដល់សពថ្ងៃហ្នឹងតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាហ្នឹងគឺថាមានតាបិតាហ្នឹងមានធម៌9ញោមណាមានធម៌9ធម៌9ហ្នឹងគឺព្រហ្មវិហារធម៌4និងសង្ឃៈធម៌5ព្រហ្មវិហារធម៌4គឺជាធម៌នាំឲ្យកើតជាព្រំជាទីនៅនៃប្រព្រំអ្នកណាមានធម៌ទាំង4ហ្នឹងនឹងកើតជាប្រព្រំអញ្ចឹងហើយបានជាមេត្តាបេតាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងឲ្យឈ្មោះហៅថាព្រះព្រំពីព្រោះគាត់មានធម៌4ពីព្រំវិហារធម៌ហ្នឹងជាចម្រោករបស់គាត់ផងជាចម្រោករបស់កូនប្រុសកូនស្រីផងញោមណាឯងបើអត់មានចម្រោកខ្លួនគាត់នឹងមិនមែនជាចម្រោករបស់កូនប្រុសកូនស្រីអ្វីអ្វីក៏មិនអាចកើតបានអ្វីអ្វីក៏មិនអាចមានបានអ្វីអ្វីក៏មិនអាចសុខទៅមុខនឹងបច្ចុប្បន្ននឹងបានអញ្ចឹងហើយព្រំវិហារធម៌4នឹងសំខាន់បំផុតណាញោមណាសំខាន់បំផុតសម្រាប់មនុស្សជាតិហ្មងមិនមែនសម្រាប់តែអ្នកកាន់ព្រះពុទ្ធសាសនាគឺសម្រាប់មនុស្សជាតិហ្មងអញ្ចឹងព្រំវិហារធម៌4គឺស្អីខ្លះណាញោមណាគឺមេត្តាករុណាមុទិតានិងឧបេក្ខាណាញោមណាមេត្តាប្រែថាស្រឡាញ់មនុស្សគ្រប់គ្នាបានមានការស្រឡាញ់មានស្អីញោមមានអាការអបមកណាញោមណាបានមានការស្រឡាញ់មានអាការអបហើយស្រឡាញ់នាំឲ្យយើងទុកចិត្តគ្នារាប់អានគ្នាធ្វើការជាមួយគ្នាកើតតស៊ូលំបាកវេទនាយ៉ាងណាយ៉ាងណាក៏នៅតែធ្វើការជាមួយគ្នាកើតដែរការងារតូចធំវែងឆ្ងាយរាប់ឆ្នាំរាប់ខែយ៉ាងណាយ៉ាងណាក៏នៅតែធ្វើការជាមួយគ្នាកើតដែរវានាំឲ្យជាប់គ្នាយល់មកដូចជាជាប់ដូចជាឆ្នាំទឹកបន្សាឬក៏អំបិលដើម្បីឲ្យមនុស្សរវាងគ្នានឹងគ្នានឹងផ្សារភ្ជាប់គ្នាទោះបីនៅឆ្ងាយយ៉ាងណាក៏នៅតែជាប់គ្នានេះយល់ឲ្យតែស្រឡាញ់គ្នាហើយបើមិនស្រឡាញ់គ្នាទេនៅចិត្តយ៉ាងណាក៏មិនជាប់គ្នានៅផ្ទះជាមួយបន្ទប់ជាមួយក្រែជាប់គ្នាក៏មិនអាចជាប់គ្នាបានយល់មកចាំណាយល់អញ្ចឹងហើយត្រូវថ្លែងគ្នាយល់មកត្រូវថ្លែងគ្នា
ហើយដើម្បីស្រឡាញ់នឹងមិនស្រឡាញ់នឹងចិត្តកាត់ឡើងនឹងណាញោមបើស្រឡាញ់នឹងតតែចេះដឹងដែរណាញោមបើមិនចេះបើមិនដឹងអត់ចេះស្រឡាញ់គ្នាទេញោមមិនចេះស្រឡាញ់គ្នាបងអញ្ចឹងតតែយើងរៀនសូត្រចេះដឹងយល់អធិស្ឋានគ្នានោះល្អនោះអាក្រក់ចេះឲ្យសេចក្តីសុខដល់គ្នានឹងគ្នាចេះឲ្យអធិស្ឋានដល់គ្នានឹងគ្នាចេះធ្វើបុណ្យជាមួយគ្នាឯជីដើមនឹងអានឹងបានមានសេចក្តីស្រឡាញ់នឹងកើតណាញោមហើយជួនកាលយើងធ្វើល្អជាមួយគ្នានឹងគ្នាយើងចង់បានអ្វីពីគ្នាទៅវិញទៅមកបន្តអានឹងគាត់តែជាផ្នែកមួយប៉ុន្តែផ្នែកមួយទៀតដែលយើងធ្វើអំពើល្អដល់គ្នានឹងគ្នាមិនចង់បានអ្វីសោះណាញោមចង់បានតែអំពើល្អសម្រាប់ខ្លួនឯងណាអានឹងបានមានន័យដល់ធំបំផុតខ្លាំងបំផុតដែលធ្វើឲ្យតែស្រឡាញ់នឹងកាន់តែខ្លាំងឯងអត់អោយអីក៏ដោយយើងស្រឡាញ់តែឯងដូចជាកូនម្ដាយស្រឡាញ់កូនយើងកូនអោយអីក៏ដោយប៉ុន្តែតែស្រឡាញ់កូនតែអាសាកូនទោះចិត្តទោះឆ្ងាយទោះធំទោះមានបនស័កមានបានយ៉ាងណាក៏ដោយនៅតែស្រឡាញ់កូនណាញោមហ៎ក៏ចាំបានអីពីកូនទី2គឺករណាញោមហ៎ករណាគឺអណិតញោមអណិតហ្មងក៏អណិតហ្មងបើថាមនុស្សនឹងចេះដឹងអីយ៉ាងណាយ៉ាងណាធ្វើការកើតចំណាប់ពូកែយ៉ាងណាយ៉ាងណានៅតែអណិតគឺថាអណិតណាមកតែឃើញហាត់នោះមកបើធ្វើការបើជួយការមិនចង់ឲ្យធ្វើទេចង់ធ្វើជំនួសវិញនឹងយកអណិតណាហើយអ្នកណាមួយដែលរងការឈឺចាប់ទទួលរងគ្រោះអីយ៉ាងណាយ៉ាងណាគឺអណិតបំដៃដុតជើងលះបង់ពេលវេលាលះបង់ទ្រព្យធនធានរឿងអីផ្សេងផ្សេងសម្រាប់តខ្លួនគឺលះបង់ដើម្បីជួយអ្នកណាខ្លួននឹងរងគ្រោះរតុកវេទនាណាញោមដូចជានៅស្រុកខ្មែរជាដើមនៅស្រុកអាមេរិកដូចជាធូរធៀបដូចជាមានបានដូចជាมันពិបាកអីទេគឺស្រុកខ្មែរពិបាកវេទនាចង់ទៅជួយណាញោមណាអាណិតណាញោមករណាហើយអ្នកនោះมันអាចឲ្យយើងបានណាណាញោមมันអាចឲ្យយើងបានហើយយើងចង់តែជួយព្រោះអាណិតណាញោមអាណិតហ្នឹងគឺករណាញោមណាយើងជួយព្រោះសារយើងដោយអាណិតជួយដល់ពាក្យសម្ដីពាក្យសម្ដីព្រោះអានហើយលើកចិត្តលើកទឹកចិត្តលើកឲ្យធ្វើនៅអំពើល្អឲ្យផ្សេងផ្សេងក៏អាណិតដែរញោមជួយរបស់ផ្សេងផ្សេងឬក៏ពលាននៅចំណេះដឹងឲ្យផ្សេងផ្សេងវាជួយតាមលទ្ធភាពដែលយើងអាចជួយទៅបានដោយសារការអាណិតឲ្យនៅនឹងរួចផុតអំពីទុក្ខញោមនេះអាណិតចឹងហើយចុះបើយើងអត់ចេះអាណិតគ្នាគិតយ៉ាងណាវិញញោមយើងអត់ចេះអាណិតគ្នាមានថាម៉េចមានថាចំណែនជានេះស្អប់ណាញោមធ្វើបាបគ្នាទៅវិញទៅមកណាញោមអត់បានសេចក្តីសុខទាំងយើងទាំងគេទាំងសង្គមទាំងប្រទេសជាតិអញ្ចឹងញោមតែយើងត្រូវមានករណាការអនុត្តរសោដល់គ្នានឹងគ្នាទី3គឺមុទិតាញោមណាបើមុទិតាគឺទន់ទួនញោមបើទន់ទួនសំដៅលើចិត្តរបស់យើងចិត្តរបស់យើងមិនរឹងណាបើទន់ទួនហ្មងឃើញគេនឹងទន់ទួនចង់រាប់ចង់អានក្រាបសំពះលូនលើកដៃគោរពបូជាហើយធ្វើអំពើល្អដល់អ្នកដទៃហើយឃើញគេសុខក៏ទូទួនសុខជាមួយគេទៅឃើញគេទុក្ខក៏ទូទួនទុក្ខជាមួយគេទៅរួមសុខរួមទុក្ខជាមួយគ្នាណាញោមណាទូទួនអញ្ចឹងអាចំពោះកូនខ្លួនឯងក៏អញ្ចឹងគ្រួសារខ្លួនឯងក៏អញ្ចឹងសង្គមជាតិប្រទេសជាតិវត្តអារាមសមាគមអង្គការដែលខ្លួនឯងនៅធ្វើការជាមួយឬក៏មិនជាមួយក៏មានចិត្តទូទួនអញ្ចឹងញោមណា
ណាចិត្តយើងទូទួនអញ្ចឹងនាំឲ្យវិចារបស់យើងក៏ទូទួននាំឲ្យកាយរបស់យើងក៏ទូទួននាំឲ្យធ្វើនៅអំពើល្អផ្សេងៗដែលយើងអាចធ្វើទៅបានទូទួនតែអញ្ចឹងណាយមហើយបើយើងអត់មានការទូទួនអញ្ចឹងគឺងើបស្កអន់ដាក់ក្របយមណាគឺងើបគឺវាស្កវាអត់មានក្របណាស្រូវកាលណាបងងើបក៏មានក្របទេមានតែសង្កៃណាយមណាគឺមានតែអង្កាមអញ្ចឹងអ្នកណាក៏មិនចង់បានណាមានតែភ្លើងគេចង់បានណាយមណាអញ្ចឹងយើងត្រូវទូទួនចិត្តរបស់យើងដើម្បីឲ្យកាយដើម្បីឲ្យវិចាររបស់យើងទូទួនលំអោនធ្វើនៅអំពើល្អសម្រាប់សេចក្តីសុខខ្លួនយើងផងនិងសង្គមជាតិរបស់យើងនឹងផងណាយមណាមុទិតាហើយទី4គឺឧបេក្ខាឧបេក្ខានឹងចិត្តនៅជាកណ្ដាលយមចិត្តនៅជាកណ្ដាលមិនស្អប់មិនស្រឡាញ់នៅជាកណ្ដាលពងើយកតោយណាគេរស់បានសុខស្រួលយ៉ាងណាហើយយើងនៅជាធម្មតាយ៉ាងទៅណាយមមកពងើយកតោផ្ដល់សិទ្ធិសេរីភាពឲ្យអ្នកដទៃសម្រេចចិត្តធ្វើការដោយខ្លួនឯងពេញលេញគេរស់បានដោយខ្លួនគេហើយមិនជ្រៀតជ្រែកគេយ៉ាងណាយ៉ាងណាគឺថានៅជាឧបេក្ខាអញ្ញមនៅជាកណ្ដាលកណ្ដាលចិត្តយើងនៅជាកណ្ដាលនាំឲ្យវិចារនាំឲ្យកាយរបស់យើងនៅជាកណ្ដាលហើយនាំឲ្យអ្នកដទៃដទៃនឹងមិនមានអតិពលក្រោមយើងគឺថាគេអាចសម្រេចចិត្តបើខ្លួនគេបានទាំងស្រុងគេធ្វើអ្វីបានប្រកបដោយសិទ្ធិសេរីភាពត្រឹមត្រូវរបស់គេអញ្ញមហើយយើងទាំងអស់គ្នាណាញោមត្រូវការសិទ្ធិសេរីភាពបាទមានសិទ្ធិសេរីភាពអ្នកដទៃជាតិចែកឲ្យធ្វើចែកឲ្យធ្វើចុះណាយមក៏មិនសូវស្រួលដែរយមណាក៏យើងត្រូវឲ្យសិទ្ធិសេរីភាពដល់គេដែរយើងស្រឡាញ់គេខ្លាំងពេកជួនកាលស្រឡាញ់គេខ្លាំងពេកជិតចែកគេខ្លាំងពេកណាយមតាមគាត់មកធ្វើចែកឲ្យធ្វើចុះទៅតាមតែឯងនឹងក៏រឿងរ៉ាវដែរអញ្ចឹងយើងពេលខ្លះយើងស្រឡាញ់មែនក៏ប៉ុន្តែត្រូវមានអបិខាដែរណាយមណានៅជាបណ្ដាខ្លះខ្លះទៅខាងដៃអត់មួតអបិខាដូចជាផែនដីចឹងណាយមខាងដៃទោះបីជាញោមដើរយូរធ្វើកិច្ចការអីអីទីឡានទីម៉ូតូខាងផ្ទះសំអាងាធំធំកំពុះណាក៏ខាងដៃនៅមិនដឹងនៅជំនួយកតាទទួលយកទាំងអស់ហើយជួនកាលយើងត្រូវធ្វើអញ្ចឹងដែរណាយមណាខ្ញុំចេះតែជំនាញជំនាញឲ្យតែគេស្រាប់យើងណាយមណាអូចឹងហើយបានជាព្រំវិហារធម៌នឹងសំខាន់ណាស់ណាយមណាសំខាន់ណាស់ក៏ទី1មេត្តាទី2ករុណាទី3មុទិតាទី4អបេក្ខាគឺសំខាន់ណាស់យមណាត្រូវមានតែ4ណាយមមានតែ1ក៏មិនបានដែរមានតែ2ក៏មិនបានដែរមានតែ3ក៏មិនបានដែរមានតែ4នឹងតវងណាយមណាមិនបានព្រមវិហារធម៌ទាំង4ហ្នឹងយកទៅដាក់នៅណាក៏មិនបានណាយមដាក់នៅលំផែនដីឆែដីដាក់នៅក្នុងទឹករីងទឹកឆែទឹកអត់ដាក់នៅលើមេឃអត់មានភ្លៀងរាំងភ្លៀងណាយមអ្ហ៎ក៏ចឹងដាក់នៅណាក៏មិនបានណាដាក់បានតែនៅក្នុងចិត្តរបស់យើងដាក់បានតែនៅក្នុងចិត្តរបស់យើងបើដាក់បាននៅក្នុងចិត្តរបស់យើងវិចាររបស់យើងកាយរបស់យើងជីវិតរបស់យើងក៏ទៅតាមចិត្តរបស់យើងដែរអញ្ចឹងអ្វីអ្វីដែលនៅក្នុងលោកហ្នឹងក៏ទៅតាមចិត្តរបស់យើងដែរណាយមអ្ហ៎ចិត្តរបស់យើងពោពេញទៅដោយព្រមវិហារធម៌មានន័យថាអ្វីអ្វីក៏ល្អដែរបានសុខបានចម្រើនបានសន្តិភាពពិតប្រាកដដោយអ្វីដែលយើងទាំងអស់គ្នាចង់បានណាយមនឹងហើយបានជាសំខាន់ណាស់ញោម
រួងសរនມັນបំភ្លេចទីកន្លងបានប្រហែលថ្ងៃយោកន្លងបានមួយអាទិត្យនៅតែចាំតខូបណាស់នៅសំខាន់ណាស់ត្រូវតែធ្វើមិនអាចបំភ្លេចចោលបានទេសំខាន់ចឹងចឹងហើយយោរំលឹកថ្ងៃខូបកំណើតគឺរំលឹកធម៌ហ្នឹងព្រមវិហារធម៌របស់មេត្តាបិតាហ្នឹងណាញោមណាបើអត់មានព្រមវិហារធម៌ហ្នឹងយើងកើតបានទេយើងមិនអាចសុខចម្រើនបានទេទោះបីយើងឆ្លងកាត់ឧបសគ្គយ៉ាងណាយ៉ាងណាទីបំផុតយើងនៅតែបានសុខចម្រើនបាននៅសហរដ្ឋអាមេរិកប្រទេសមួយដែលជាមហាអំណាចពិភពលោកណាញោមមេត្តាបិតាហ្នឹងមិនមែនមានតែព្រមវិហារធម៌មួយហ្នឹងគឺមានសង្ឃធម៌5ទៀតណាញោមណាបងមកហើយញោមណាអត់ខ្លះហើយបងអញ្ចឹងសង្ឃធម៌5ទុកសិនណាញោមណាខកកម្មវិធីណាដល់មកហើយញោមណាហើយចាំស្ដាប់លោកផ្សេងចុះតាម YouTube លោកទេសនាច្រើនណាបងហើយបងផ្សេងផ្សេងទៀតនោះក៏មិនបាននិយាយដែរនិយាយបានព្រមវិហារធម៌4ណាញោមណាចឹងហើយសូមខាងតៃអភ័យទោសចំពោះញោមទាំងអស់និងព្រះអង្គជាគ្រូចារិកានិងអង្គផ្សេងផ្សេងមានក្រុមវត្តមាននៅក្នុងទីនេះថានិយាយសង្ខេបសង្ខេបប៉ុន្តែសង្ខេបហ្នឹងអស់ក្លាមកហើយនៅមិនទាន់ចប់ទៀតតហ្នឹងបាទហើយញោមមកសាធុចឹងសូមបញ្ចប់ប៉ុណ្ណឹងចប់ព្រមកម្មវិធីដើម្បីកុំឲ្យខូចកម្មវិធីផ្សេងផ្សេងទៀតយើងខ្លាយទៅជាមិនគ្រប់ពេលវេលានឹងកម្មវិធីព្រោះអីមិនកើតអញ្ចឹងសូមញោមដែរចង់ស្ដាប់ស្ដាប់តាម YouTube លោកផ្សេងផ្សេងទេសនាច្រើនណាស់ញោមមកសូមអនុមោទនីអរគុណចឹងសូមចម្រើនពរព្រះធម៌ទេសនាដែលខ្ញុំលោកកណ្ណាអាត្មាភាពបានសម្ដែងនៅក្នុងឱកាសនេះក៏សូមសន្មតចប់ដល់សង្ខេបតែមុននឹងបញ្ចប់ក៏សូមប្រមូលនៅបន្ទសល់ផ្សេងផ្សេងគ្រប់យ៉ាងទាំងអស់បន្ទសល់ថ្នាក់ទៀនបន្ទសល់ថ្នាក់សិលបន្ទសល់ថ្នាក់ភិវាវិសទានធម្មទាននៅក្នុងឱកាសនេះក៏សូមសាយអធិជូនទៅដល់បុព្វការីជួនរបស់ញោមទាំងអស់ដែលមានរូបថតនៅក្នុងទីនេះដែលមានឈ្មោះញោមបានហៅច្រើនដងហើយតាំងពីម្សិលមិញនឹងថ្ងៃនេះហើយនឹងញោមផ្សេងផ្សេងទៀតដែលជាបុព្វការីជួនរបស់ញោមទាំងអស់ដែលជាអ្នកចូលបន់ក៏សូមបានបន់បានកសលបានអនិស្សទាននិងធម្មទាននៅក្នុងថ្ងៃនេះហើយបានសុខបានចម្រើនបានរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងទាំងអស់បានកើតនៅក្នុងសុខតេភពដើម្បីខាងឡើយបានសុខបានចម្រើនហើយនោះក៏សូមបើកាន់តែសុខកាន់តែចម្រើនតទៅទៀតយូរវែងតទៅហើយយ៉ាងទៀតសូមប្រកាសណាគុណចាស់គ្រប់ព្រះអង្គនឹងញាតិញោមពុទ្ធបរិស័ទគ្រប់រូបក៏បានប្រកបនូវពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានអង្គម្ចាស់និងញាតិញោមដល់ថានូវសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយអយ៉ាងសង្កពេទេនសមតាព្រីវធម៌ទេសនាដែលខ្ញុំប្រកាសណាសំដែងនៅក្នុងឱកាសនេះក៏សូមសន្មតបញ្ចប់ដោយសង្ខេបអេវ៉ាងសាធុសាធុសាធុមកពីលាមកដល់33នាទីហើយហើយជាប្រកាសរបស់ទេកដោពីថ្ងៃសូមញាតិញោមសូមអនុមោទនាដែលប្រគល់បានតែជាខោទស្សនាហើយជាងឲ្យជាបច្ច័យយើងកម្មវិធីខាងប្រវត្តិម្ដងលោកកាចាតាមនេះគឺជារួមម្ដងហើយជាងសូមយើងឧបមាយ៉ាងកាន់ទៀតម្ដងអ
បាត់ក្រោយទេ